សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកពេក Cambodia Motorbike Rental ថ្ងៃនេះយើងមានម៉ូតូចូលស្តុកថ្មីទៀតហើយគឺជាប្រភេទម៉ូតូ Honda PCX ស៊េរីឆ្នាំ2020កម្លាំងម៉ាស៊ីនគឺ 125cc នេះគឺមានលក្ខណៈល្អប្រសើរសម្រាប់បងប្អូនដែលចង់យកទៅជិះធ្វើការនៅទីក្រុងភ្នំពេញយើងនេះគឺងាយស្រួលមិនន័យថាវាអត់តម្រូវឲ្យមានបានបើកបរទេហើយបើសិនណាលោកស្រីចាប់អារម្មណ៍អាចអញ្ជើញមកមើលសិនសាកល្បងសិនក៏បានព្រោះអីឥឡូវនេះយើងអត់ទាន់បានធ្វើផ្លាកលេខទេបើន័យថាជាម៉ូតូប្រភេទกระดาษពុនហើយមិនទាន់បានប្រើស្រុកខ្មែរទេគឺធានាម៉ាស៊ីនគឺរត់ល្អ smooth ហើយចង់និយាយថាមានសុវត្ថិភាព 100% សម្រាប់បងប្អូនដែលត្រូវការជិះយកទៅធ្វើការឬក៏ទៅទិញម្ហូបឬក៏ជិះឈៀលតាមមាត់ទន្លេអីអាចអញ្ជើញមកសាកនៅហាង Cambodia Motorbike Rental ហើយខ្ញុំគិតថាម៉ូតូនេះបើសិនណាជាធ្វើផ្លាកលេខហើយប្រហែលជាអត់អាចនៅយូរទេហើយមួយទៀតតម្លៃជួលប្រចាំខែគឺមានលក្ខខណ្ឌសមរម្យងាយស្រួលបានន័យថាបងប្អូនមិនបាច់ទិញម៉ូតូនាំពិបាកក្នុងការជួសជុលថែសាយផ្សេងៗហើយមួយទៀតបើសិនជាបងប្អូនដែលចង់វាយផ្ដាច់បងលុះឬក៏ទិញដាច់អីក៏អាចមកជួយមើលផ្ទាល់ទៅហើយយើងមានការពិភាក្សាគ្នាហើយតម្លៃថ្លៃឈ្នួលអីគឺអាចពិភាក្សាគ្នាបានហើយសម្រាប់ការលក្ខខណ្ឌនៃការបងគឺយើងអាចបងរំលោះឬក៏តាមលក្ខខណ្ឌណាមួយយើងអាចចរចាគ្នាបានអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍សូមអញ្ជើញមកហាង Cambodia Motorbike Rental. Ladies and gentlemen, this is the Honda PCX we just import from Japan. This is originally import, not yet used in Cambodia. It is not yet having plate number. We got only tax paper. If you guys want to test for driving or you want to rent for monthly or you want to down payment or you rent to own, it's also possible for you guys. Please come to Cambodia Motorbike Rental. This is the Honda PCX made in Japan. We are not yet using in Cambodia because this bike we didn't have the plate number. We just only have the tag paper. If you guys want to buy, pay full price or down payment, also we can accept for your condition, and we the condition can negotiate. Let's come to Cambodia Motorbike Rental for checking the engine. I guarantee the engine is very trustable and smooth and good for you guys to try in Phnom Penh city to go to commute for your working. Let's come to Cambodia Motorbike Rental. We are ready to serve you guys. Thank you.